ំកុមារកុមារីយើងខ្ញុំព្រមគ្នាទៅសម្ដែងរឿងជីកង់ដើម្បីសុខភាពអូមលីនោះមានជីកង់ឡានហ្នឹងមានអីផែនថាយើងមានសុខភាពល្អដែរតា